بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. បងប្អូនអ៊ីស្លាមទាំងអស់ជាទីមេត្រីនៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះយើងចូលដល់មាសអាឡាស់និយាយអំពីការហូតហ្សាកាត់ទៅលើជំនួយជួញដូរអ៊ូឡាម៉ាបានឲ្យនិយមន័យថាជំនួយជួញដូរគឺអ្វីមួយដែលអ្នកអ៊ីស្លាមដាក់វាដើម្បីជាការលក់ដូរដើម្បីបានផលចំណេញលក់ដូរនៅទទួលបានផលចំណេញនោះចឹងរកក្រលប្រភេទដែលជាសម្បត្តិក្តីដែលជាអ្វីក្តីដែលជារបស់ហាឡលគឺសុទ្ធតែពាក់ព័ន្ធនឹងបញ្ហាដែលត្រូវហូតសកាត់ទៅលើចំនួនជួញដូរទាំងអស់យើងដឹងហើយថាចំនួនជួញដូរដែលជាពិសេសនៅពេលបច្ចុប្បន្ននេះគឺមានទំហំទឹកលុយធំណាស់ដែលតម្រូវឲ្យអ្នកដែលរកស៊ីហើយគ្រប់លក្ខខណ្ឌគឺត្រូវតែសម្លឹងមើលឲ្យបានច្បាស់អំពីក្រិតក្រមច្បាប់ជុំវិញបញ្ហាហូតសកាត់ទៅលើចំនួនរបស់ខ្លួនដោយយោងទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងកតបកិច្ចហ្សាកាត់ចំនួនជួញដូរនេះគឺនៅក្នុងបន្ទូលរបស់អល់ឡោះដែលទ្រង់បានមានបន្ទូលថាប៊ីស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវ៉ាហ្វីអំវ៉ាលីហ៊ីមហុកគុនលិសសាអ៊ីលវ៉ាល់មហ្រូមមានន័យថាហើយនៅក្នុងទ្រព្យសម្បត្តិរបស់ពួកគេរបស់អ្នកដែលមានទ្រព្យសម្បត្តិនេះគឺត្រូវមានកតបកិច្ចមានន័យថាកតបកិច្ចហូតហ្សាកាត់សម្រាប់អ្នកដែលសុំហើយនិងអ្នកដែលមិនសុំមានន័យថាសមាសភាពដែលត្រូវទទួលហ្សាកាត់នោះទោះបីជាគាត់ជាអ្នកដែលសុំហ្សាកាត់ឬមិនសុំក្តីឲ្យតែជាសមាសភាពគ្រប់លក្ខខណ្ឌដែលត្រូវទទួលហ្សាកាត់នោះគឺចាំបាច់ត្រូវតែផ្ដល់ឲ្យនេះគឺជាអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់ប្រាប់ដូចនេះដែរនៅក្នុងសូរ៉ាអ៊ុលបករ៉ាអាយ៉ាទី267អល់ឡោះក៏បានបញ្ជាក់ផងដែរថាبسم الله الرحمن الرحيم يا ايها الذين امنوا انفقوا من طيبات ما كسبتم មានន័យថាឱបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកបរិច្ចាគអំពីសម្បត្តិល្អល្អនៅអ្វីដែលអ្នកទទួលបានអញ្ចឹងនៅក្នុងបន្ទូលនេះក៏បង្ហាញប្រាប់ថាសម្រាប់អ្នកដែលមានជំនឿហើយទទួលបានលាភសក្ការៈពីអល់ឡោះហ៊ូស៊ុបហានតាឡាលើសពីសេចក្តីត្រូវការហើយគ្រប់លក្ខខណ្ឌនោះគឺត្រូវតែធ្វើការបរិច្ចាគធ្វើការបរិច្ចាគនេះគឺជាការប្រើជាបទបញ្ជារបស់អល់ឡោះហ៊ូស៊ុបហានតាឡាហើយនឹងផុសតាំងមួយទៀតផងដែរដែលនប៊ីយើងមូហាម៉ាត់សឡាំនៅពេលដែលម៉ូអាសប៊ីនយ៉ាបលត្រូវបាននប៊ីបញ្ជូនទៅប្រទេសយេម៉ែនដើម្បីបង្រៀនអ៊ីស្លាមដល់អ្នកដែលអត់ទាន់ចូលសាសនាអ៊ីស្លាមដែលក្នុងនោះនប៊ីបានបញ្ជាក់ថាعلمهم ان الله افترض عليهم صدقه في اموالهم تؤخذ من اغنيائهم وترد على فقرائهم មានន័យថាចូលអ្នកផ្ដល់ដំណឹងឬក៏ផ្ដល់ព័ត៌មានឲ្យពួកគេដឹងថាប្រកបណាអល់ឡោះស៊ុបហានវតអាឡាបានដាក់កតបកិច្ចលើពួកគេនៅការបរិច្ចាគសំដៅទៅលើហ្សាកាត់ដែលក្នុងទ្រព្យសម្បត្តិរបស់ពួកគេដែលគ្រប់ចំនួនត្រូវតែដកហ្សាកាត់ហើយហ្សាកាត់នេះគឺយកមានន័យថាហូតហ្សាកាត់នេះពីអ្នកមានហើយផ្ដល់ទៅឲ្យអ្នកក្រីក្រក្នុងចំណោមពួកគេ
អញ្ចឹងមានន័យថាក្រោយពីអ្វីដែលនប៊ីបានណែនាំមូអាសវិនយ៉ាបាល់ឲ្យបង្រៀនពួកអលុលគីតាបឬក៏ឲ្យដាក់វ៉ាស់ពួកអលុលគីតាបដំបងឲ្យទទួលស្គាល់អល់ឡោះជាម្ចាស់បន្ទាប់មកសម្រាប់យ៉ាងបន្ទាប់មកគឺហ្សាកាត់នេះឯងអញ្ចឹងបើសិនជាគេទទួលយកទទួលស្គាល់អល់ឡោះជាម្ចាស់ទទួលស្គាល់នប៊ីយើងមូហាំម៉ាត់សាឡាមជារ៉ាសូលបន្ទាប់មកសម្រាប់យ៉ាងក៏គេទទួលស្គាល់ទទួលយកអនុវត្តគឺឲ្យបង្រៀនអំពីឬក៏ផ្ដល់ព័ត៌មានឲ្យគេដឹងថាយើងនៅមានភារកិច្ចគឺហូតហ្សាកាត់នេះឯងអញ្ចឹងយោងទៅតាមអ្វីដែលឧលាម៉ាបានលើកឡើងអំពីផាសតាងដែលជាបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមគឺមានន័យថាលុយកាក់ត្រូវតែចាប់ហ្សាកាត់កាលណាគ្រប់លក្ខខណ្ឌគ្រប់ចរិតរបស់វាតើតើនឹងការលក្ខខណ្ឌនៃការហ្សាកាត់ជំនួយនេះឧលាម៉ាបានលើកឡើងថាទី1ប្រសិនបើបុគ្គលនោះជាអ្នកដែលគ្រប់គ្រងការលក់ដូរពិតប្រាកដមែនមានន័យជាម្ចាស់កម្មសិទ្ធិរបស់ដែលខ្លួនដាក់លក់នោះជារបស់ខ្លួនហើយរបស់ដែលដាក់នោះគឺដាក់លក់ពិតប្រាកដមែនជារឿងមួយដែលដោះដូរឲ្យផ្សេងទេក្រៅពីការដាក់លក់គឺអត់ទេគឺលក់ពិតប្រាកដមានអ្នកទិញមានអ្នកលក់គឺលុយកាក់គាត់7ចុះ7ឡើងនឹងឯងអានោះជាចំនួនទី2គឺអ្នកដែលជាម្ចាស់កម្មសិទ្ធិនេះគឺគាត់នៀតថារបស់ដែលគាត់ដាក់នេះជារបស់លក់មិនមែនជារបស់អ្វីផ្សេងទេអញ្ចឹងកាលណាគាត់ដាក់ជារបស់លក់វាចូលទៅក្នុងហុកុំជំនួយជួញដូរហើយលក្ខខណ្ឌទី3គឺប្រសិនបើតម្លៃនៃជំនួយជួញដូររបស់គាត់នេះវាដល់ចំនួននិសបដល់ចំនួនដែលគេកំណត់ត្រូវហូតហ្សាកាត់អញ្ចឹងនេះគឺជាលក្ខខណ្ឌសំខាន់3ហើយបន្ថែមទៅលើលក្ខខណ្ឌទូទៅសម្រាប់អ្នកដែលចាប់សកាត់ដូចជាអ្នកមូស្លីមអ្នកដែលមានសេរីភាពអានេះយើងដឹងហើយវាជាលក្ខខណ្ឌទូទៅសម្រាប់គ្រប់អ្នកដែលមានរបស់ដែលត្រូវចេញគឺលក្ខខណ្ឌពីរនេះជាការចាំបាច់ផងដែរប៉ុន្តែអូឡាម៉ាបានរំលឹកនេះដោយសាររំលឹកតែចំពោះលក្ខខណ្ឌដែលតកតូននឹងបញ្ហាជំនួយជុំដល់នេះឯងហើយពេលដែលតម្លៃវាឬក៏ចំនួនដែលយើងយកទៅរកស៊ីនេះវាទឹកប្រាក់របស់យើងនេះវាដល់ចំនួននិសបរបស់វាហើយវាដល់អាយុមួយឆ្នាំមានន័យថាគិតពីថ្ងៃរស់ស៊ីរហូតដល់ថ្ងៃដែលចប់សកម្មភាពនេះគឺរយៈពេលមួយឆ្នាំហើយឧលាម៉ាបានលើកឡើងថាការវាយតម្លៃដើម្បីចេញសកម្មសម្រាប់ចំនួននេះគឺវាយតម្លៃថ្ងៃដែលហូតសកម្មមិនមែនវាយតម្លៃថ្ងៃដែលយើងចាប់ផ្ដើមទិញរបស់ចូលនោះទេឧទាហរណ៍ថាបុគ្គលមូហាំម៉ាត់ម្នាក់គាត់ជាអ្នកដែលបើកហាងអ្វីមួយដើម្បីរកស៊ីជំនួយរបស់គាត់ចឹងឧទាហរណ៍ថាគាត់កំណត់យកថ្ងៃទី1ខែ8ឆ្នាំ2021ជាថ្ងៃដែលគាត់បើកចាប់ផ្ដើមរកស៊ីរបស់គាត់ចឹងអ្នកឥស្លាមត្រូវច្បាស់បញ្ហាទាំងអស់នេះជាប្រសំអ្នករកស៊ីចឹងថ្ងៃទី1ខែ8 2021គឺជាថ្ងៃដែលគាត់បើកហាងចាប់ផ្ដើមរកស៊ីរបស់គាត់ចឹងគាត់ត្រូវច្បាស់ថ្ងៃរបស់គាត់ចឹងបើសិននេះគាត់ទិញរបស់អ្វីក៏ដោយចូលសួរថាគិតហ្សាកាត់ថ្ងៃដែលដល់ឆ្នាំក្រោយនោះតែគាត់គិតហ្សាកាត់នេះសួរថាគិតដល់តម្លៃដែលគាត់ទិញចូលវាយតម្លៃរបស់ហ្នឹងទៅលើពេលដែលគាត់ទិញចូលឬក៏វាយតម្លៃពេលដែលថ្ងៃជាប់ហ្សាកាត់ថ្ងៃដែលត្រូវចូលហ្សាកាត់ចឹងអ៊ូឡាម៉ាបានលើកឡើងថាគឺវាយតម្លៃថ្ងៃហូតហ្សាកាត់អញ្ចឹងធម្មតាចំនួនជួញដូរអ្វីក៏ដោយបើសិននេះយើងសង្កេតមើលពេលខ្លះថ្ងៃរបស់ដែលទិញថ្ងៃទិញនេះជួនកាលថោកដល់ថ្ងៃលក់ថ្ងៃដែលជាប់សកាត់នោះថ្ងៃដែលគាត់នឹងគាត់ថាវាអាចឡើងថ្លៃឬក៏ផ្ទុយពីនេះមានថ្ងៃទិញពេលខ្លះថ្លៃដល់ថ្ងៃដែលជាប់សកាត់ដល់ថ្ងៃសកាត់នោះជួនកាលតម្លៃនេះវាអាចចុះថោកវិញអញ
អានេះគឺជារឿងមួយដែលយើងមិនអាចដឹងមុនបានទេដល់ថ្ងៃនោះបានយើងអាចដឹងបានអញ្ចឹងប៉ុន្តែយកសំខាន់មួយវិញទិសដៅមួយវិញគឺថ្ងៃដែលហូតហ្សាកាតថ្ងៃដែលដល់ពេលវេលាដែលហូតហ្សាកាតគឺជាថ្ងៃដែលត្រូវគិតគូតម្លៃទៅលើរបស់ដែលនៅសល់ឧទាហរណ៍ថាគាត់លក់សភៅឬក៏លក់សម្ភារៈសិក្សាក្មេងញ៉ាំបើកចំនួនដ៏ធំមួយសម្រាប់លក់សម្ភារៈទាំងអស់នេះអញ្ចឹងថ្ងៃដែលគិតតម្លៃដែលនៅសល់នៅក្នុងស្តុករបស់គាត់នោះគឺថ្ងៃចុងក្រោយថ្ងៃដែលត្រូវចាប់សកាត់នេះឯងនេះគឺជាអ្វីដែលអ៊ុលឡមាបានដាក់លក្ខខណ្ឌហើយនឹងអំណះអំណាងមួយចំនួនដែលជុំវិញបញ្ហានៃការហូតហ្សាកាតចំនួននេះមានការលើកឡើងអំពីចំនួនថាតើចំនួនដែលត្រូវហូតហ្សាកាតនេះយ៉ាងម៉េចមានន័យថាហូតហ្សាកាតដែលចំនួនជួយដល់នេះគឺតើគេគិតប្រមាណភាគរយអញ្ចឹងអ៊ូឡាម៉ាបានលើកឡើងថាឯកភាពគ្នាមាសហាប់ទាំងក្នុងមាសហាប់ទាំង4នៅក្នុងនិកាយទាំង4ដែលល្បីល្បាញនោះគឺនៅក្នុងនិកាយអ៊ីម៉ាំហានាហ្វីអ៊ីម៉ាំម៉ាលីគីអ៊ីម៉ាំសាហ្វអ៊ីនិងអ៊ីម៉ាំអាហ្មាត់គឺឯកភាពគ្នាថា40មានន័យថាយកគុណនឹងចែកនឹង40ឬក៏គុណនឹង5%រូបអូស្រីមានន័យថាប៉ុណ្ណឹងគេនេះគឺជាមតិឯកភាពគ្នាអត់មានអ្នកណាមួយខ្លាប់គ្នាទេអញ្ចឹងនិយាយថាថ្ងៃគិតចំនួនជួញដូរលុយកាក់របស់គាត់នោះគឺសរុបលុយកាក់របស់គាត់ដែលគាត់មានចែកនឹង40ឃើញប៉ុន្មាននោះហើយគឺជាចំនួនដែលចាប់សកាត់ក្នុងចំណោមទ្រព្យសម្បត្តិរបស់គាត់ទាំងអស់ឬក៏បើយើងប្រើលេខគុណយើងយកលុយកាក់របស់គាត់ដែលគាត់ចាប់សកាត់ទាំងអស់ហ្នឹងគុណនឹង 2.5% មានន័យថា100យក 2.5 2.5តិចណាស់ណាតិចមែនទែនអញ្ចឹងមានន័យថានោះហើយគឺជាចំនួនដែលត្រូវចាប់សកាត់ទៅលើចំនួនជួញដូររបស់គាត់ដែលគាត់មានយើងមើលអ្វីដែលសាហាបរបស់រ៉ាស៊ូលឡោះទាំងតាបេតាបេនគាត់បានលើកឡើងអំពីរបៀបនៃការប្រើឬក៏របៀបនៃការដកហ្សាកាតនៅក្នុងប្រសាសន៍របស់ពួកគាត់ថាដូចជាហាសានបាសរីគាត់បាននិយាយថាអ៊ីសាហាដរ៉ាសហរុលឡាឌីវកតរ៉ាយូលូអៃយូអាឌីហ្វីហ៊ីហ្សាកាតហ៊ូអាឌីអានគុលលីម៉ាលិនឡហ៊ូវគុលលីម៉ាម៉ាបតាما ابتاع من التجارة وكل دين إلا ما كان دمارا لا يرجوه មានន័យថានៅពេលណាហើយដែលខែដែលបុគ្គលម្នាក់គាត់កំណត់យកពេលវេលាសម្រាប់ការចេញសកាត់របស់គាត់នោះហើយវាដល់ពេលដល់ខែនោះមកដល់នោះគឺឲ្យគាត់ចេញទៅមានឲ្យហូតសកាត់ទាំងអស់ក្នុងទ្រព្យសម្បត្តិរបស់គាត់មានន័យថាទ្រព្យសម្បត្តិរបស់គាត់ដែលចាប់សកាត់នឹងហើយនឹងអ្វីដែលគាត់ដាក់លក់មានន័យថាចំនួនជួញដូរនេះឯងដែលគាត់ដាក់លក់ហើយនឹងរលបំណុលរលបំណុលមានន័យបំណុលលើកលែងតែបំណុលណាហើយដែលមិនសង្ឃឹមថាទៅទាបានភ្លាមជាដូចដែលយើងបានរំលឹកហើយថាបំណុលមាន2ប្រភេទប៉ុន្តែចំណុចនេះគឺហាសានបាសរីចង់និយាយថារលបំណុលណាហើយដែលបំណុលដែលកូនបំណុលងាយនឹងសងមានន័យថាបើតទាភ្លាមគឺបានភ្លាមប៉ុន្តែបើបំណុលណាហើយដែលតេតូនបញ្ហាថាអ្នកដែលជពាក់នេះគឺគាត់មិនអាចដោះស្រាយបានតាន់ពេលវេលារៀងរាល់ឆ្នាំបានទេអានេះទុកដល់ឡែកអានទុកដល់ឡែកដូចគ្នាដែរអ៊ីប្រាហ៊ីមអលណខៃក៏គាត់បាននិយាយថាយកោវិមរ៉ាយូលូម៉ាតាអ៊ូអ៊ីហ្សាកានាលិតទីជារ៉ាអ៊ីហ្សាហាឡាត់ហ្វីហ៊ីហ្សាកាហ្វាហ្សាគីហ៊ីម៉ាម៉ាលីហ៊ីមានន័យថាបុគ្គលម្នាក់គឺគាត់ត្រូវវាយតម្លៃឬប៉ាន់តម្លៃនៅសម្ភារៈរបស់គាត់នៅពេលណាដែលគាត់ដាក់សម្រាប់លក់ដូរពេលណាហើយវាដល់ពេលហ្សាកាត
ហើយគាត់ត្រូវ zakat ជាមួយនឹងទ្រព្យសម្បត្តិរបស់គាត់នេះគឺជា masalah មួយទៀតដែលតកតទៅនឹងបញ្ហាថាតើចំនួនជួញដូររបស់គាត់បើសិនវាគ្រប់និស្សិតរបស់វាយើងចេញចំនួនជួញដូរទៅទ្រព្យសម្បត្តិរបស់គាត់គ្រប់និស្សិតគាត់ចេញដល់ឡែកមានន័យថាបុគ្គលម្នាក់គាត់មានទាំងទ្រព្យនិស្សិតដូចជាមាសប្រាក់ឬក៏លុយផ្សេងផ្សេងហើយនឹងចំនួនជួញដូររបស់គាត់គឺរឿងផ្សេងចឹងកន្លែងដែលអ៊ីប្រាហ៊ីមនៅខៃបាននិយាយអំបញ្ញមិញនេះគឺសំដៅទៅលើថាបើសិនជាបុគ្គលនោះក៏កំណត់យកពេលវេលាចេញសកាត់ចឹងគាត់ចេញទាំងទ្រព្យសម្បត្តិរបស់គាត់ដែលគាត់មានដូចជាមាសប្រាក់ទៅហើយនឹងចំនួនជួញដូររបស់គាត់ក៏គាត់ចេញមានអ្នកបោកចូលគ្នាចេញទាំងអស់មកអានេះគឺជាបញ្ហាមួយដែលឡើងលើកឡើងអំពីថាអ៊ូឡាម៉ាបានលើកឡើងអំពីការទីលាប់គ្នាតិចតួចជុំវិញបញ្ហានេះចឹងយើងនេះសរុបមកវិញថាតើតើនឹងបញ្ហាការរកស៊ីនេះគឺដូចនេះមានន័យថាបុគ្គលមូហាម៉ាត់ម្នាក់ថ្ងៃទី1ខែ8គឺគាត់ចាប់ផ្ដើមរស់ស៊ីអញ្ចឹងអ្នកអ៊ីស្លាមត្រូវដឹងឲ្យច្បាស់ថាទាំងពេលវេលាដែលខ្លួនត្រូវចាប់ផ្ដើមរស់ស៊ីហើយនឹងដើមទុនដែលខ្លួនត្រូវមានចាឧទាហរណ៍ថាដើមទុនដែលគាត់ត្រូវមាននេះឧទាហរណ៍ថាគាត់មានលុយ3000ដុល្លារសម្រាប់ចាប់ផ្ដើមរស់ស៊ីពីខែ1ទៅអញ្ចឹងគេត្រូវមើលថាតើទំហំលុយគាត់ដែលគាត់យកទៅចំនួនជួញដូររបស់គាត់នេះចាប់ពី3000ដុល្លារហ្នឹងអាចទិញមាសបាន85ក្រាមឬក៏អត់បើទិញមាសបាន85ក្រាមមានន័យថាលុយកាក់របស់គាត់ដែលចាប់ផ្ដើមរស់ស៊ីចាប់ពី3000ដុល្លារនេះគឺវាដល់និស្សិតហើយដល់ចំនួនដែលត្រូវជាប់ហើយគេចាប់ផ្ដើមគិតពីពេលហ្នឹងទៅហើយឬក៏គាត់មិនអាចទិញមាសបាន85ក្រាមមាសទេតែគាត់អាចទិញប្រាក់សុទ្ធណាបាន595 ក្រាមអញ្ចឹងមានន័យថាលុយរូបិយប័ណ្ណណាក៏ដោយដែលអាចទិញជាមាសសុទ្ធបាន85ក្រាមឬក៏ទិញជាប្រាក់សុទ្ធបាន595ក្រាមមានន័យថារូបិយប័ណ្ណដែលគាត់ចាប់ដើមរស់ស៊ីនោះជាលុយរៀលក្តីជាលុយដុល្លារក្តីឬក៏ជាលុយប្រភេទអីប្រភេទប្រទេសណាផ្សេងក្តីឲ្យតែជារូបិយប័ណ្ណដែលគេប្រើប្រាស់នោះគឺមានន័យថាគាត់ចាប់ដើមចំនួនរបស់គាត់គឺចាប់សកាត់ហើយអានេះឧទាហរណ៍អញ្ចឹងមានន័យទាំងពេលវេលាទាំងចំនួនលុយកាក់ដើមទុនត្រូវតែច្បាស់ឲ្យច្បាស់លោឧទាហរណ៍មួយទៀតប្រសិនបើក្នុងករណីគាត់ដើមទុនគាត់អត់ទាន់ជាប់និស្សិតទេឧទាហរណ៍គាត់យកថ្ងៃ1ខែ8 2021ចាប់ដើមរស់ស៊ីលក់ជាសម្ភារៈសិក្សាអានេះយើងឧទាហរណ៍ងាយស្រួលវាមានបិចមានសភើអីទៅប៉ុន្តែគាត់ចាប់ដើមពីចំនួន500ដុល្លារដល់តូចតាចំនួនរបស់គាត់អញ្ចឹងចំនួន500ដុល្លារបើយើងគិតទៅទិញមាសមិនបានទេប្រាក់85ក្រាមឧទាហរណ៍អត់បានទេឬក៏ទិញប្រាក់ក៏អត់បានដែរ595ក្រាមអញ្ចឹងមានន័យថាថ្ងៃ1ថ្ងៃរបស់គាត់ច្បាស់ហើយប៉ុន្តែចំនួននិស្សិតរបស់គាត់នឹងអត់ទាន់គ្រប់ទេគេអត់ទាន់គិតទេឧទាហរណ៍គាត់រស់មួយខែទៅទៀតចូលខែ9ថ្ងៃ1ខែ9លុយកាក់របស់គាត់ឡើង1000ដុល្លារទាំងចំណេញទាំងនៅសម្ភារៈគិតទៅប្រហែល1000ដុល្លារបើ1000ដុល្លារនេះទិញមាសអត់ទាន់បាន85ក្រាមឬក៏អត់ទាន់ទិញប្រាក់បាន595ក្រាមក៏ចំនួនលុយកាក់នេះអត់ទាន់ចប់ដែរណាឧទាហរណ៍មួយខែទៅទៀតដល់ខែ10ឬក៏ខែ11លុយកាក់គាត់ឡើងរហូតដល់ទាំងដើមទុនទាំងចំណេញអីទាំងសរុបទៅប្រហែលជាថា3000ដុល្លារឧទាហរណ៍ចុះអញ្ចឹងបើ3000ដុល្លារនេះចាប់ដើមទិញបានមាស85ក្រាមនៅលើទីផ្សារឬក៏ទិញប្រាក់បាន595ក្រាមនៅលើទីផ្សារមានន័យថាលុយនេះគឺនិស្សិតគឺចំនួនវាដល់ហើយតើអត់ទាន់ចេញសកាត់ទេអញ្ចឹងគេចាប់ពីពេលណាដែរដែលគេគិតគឺគិតពីខែ10នោះទៅគិតពីពេលដែលចំនួននិស្សិតវាគ្រប់ដល់ឆ្នាំក្រោយមកជុំរហូតដល់ខែ10វិញលុយវាចេះឡើងទៅរហូតដល់ខែ10ឆ្នាំក្រោយបានគិតទឹកអស់ហ្មងទាំងដើមទាំងចំណេញគិតចូលទឹកអស់ហូតសកាត់នេះគឺជារបៀបនៃការហូតសកាត់របៀបនេះឯង
អ្នកជំនួញណាអញ្ចឹងទោះបីអ្នកនឹងជំនួញជួយដូរអ្នកខ្លះគាត់លក់ចាប់ហួយមែនអ្នកខ្លះក៏អីប៉ុន្តែទំហំទឹកប្រាក់របស់គាត់ធំអញ្ចឹងគាត់ត្រូវច្បាស់នៅក្នុងខ្លួនរបស់គាត់ចំណេញប្រមាណដកចេញដកចូលប្រមាណគឺមានបញ្ជីឲ្យច្បាស់ព្រោះនេះគឺជាអ្វីដែលយើងត្រូវមានភារកិច្ចត្រូវចេញសកាត់តើទៅនឹងចំនួនជួយដូរនេះបើមិនដូច្នោះទេគឺបញ្ហាកើតឡើងគឺមានន័យថាលុយកាក់បាត់បងក្នុងពេលដែលជាកាតព្វកិច្ចរបស់យើងហើយយើងបែរទៅជាអត់បំពេញកាតព្វកិច្ចអញ្ចឹងអ្នកអ៊ីស្លាមត្រូវច្បាស់ទាំងពេលវេលានៃការរស់ស៊ីហើយចំនួនលុយកាក់ដែលជាប់ដែលចាប់ដើមរស់ស៊ីពេលណាដែលចាប់ដើមរស់ស៊ីទៅជាប់គឺពេលនោះហើយជាពេលវេលាគ្រប់ចំនួនលុយកាក់ពេលវេលានេះចាប់ដើមគិតពេលហ្នឹងទៅអញ្ចឹងយើងឧទាហរណ៍បាញ់មិញថាគាត់គ្រប់គាត់ចាប់ដើមរស់ស៊ីពីខែ8មែនក៏ប៉ុន្តែគាត់ទៅគ្រប់ចំនួននៃសបរបស់វានៅខែ10ឥឡូវយើងឧទាហរណ៍ផ្ទុយមួយទៀតតែគាត់ចាប់ដើមរស់ស៊ីពីខែ8ប៉ុន្តែទំហំលុយកាក់របស់គាត់គឺវាច្រើនរហូតដល់ចំនួនរបស់វាដល់ហើយឧទាហរណ៍ដល់3000ដុល្លារអាចទិញមាសបានណា85ក្រាមឬក៏អាចទិញប្រាក់បានណា595ក្រាមក៏ប៉ុន្តែរស់ស៊ីទៅបាន2ខែចំនួនរបស់គាត់អត់ជោគជ័យធ្លាក់ចុះមកវិញតែចុះវិញអូថាធ្លាក់ទៅសាប់វាសល់ដើមតែ500ដុល្លារទាំងដើមទាំងចុងទាំងអស់សល់500ដុល្លារអញ្ចឹងពេលហ្នឹងចំនួននីសបលែងដល់ហើយពួកដើមពី3000ដុល្លារវាគ្រប់ហើយបើវាឡើងទៅតរហូតទៅមុខអានឹងវានៅតែគ្រប់ប៉ុន្តែដល់វាថយពីហ្នឹងមកមិនអាចទិញមាសបាន85ក្រាមទេគឺថយឧទាហរណ៍ដល់3ខែចូលខែ8ខែ9ខែ10ដល់ខែ10សាប់វាចំនួនក៏អត់ជោគជ័យទេគាត់ធ្លាក់មកនៅសល់ដើមទុនតែ500ដុល្លារអញ្ចឹងគេលែងគិតដែរហ្នឹងគេលែងគិតពីថ្ងៃមួយខែ8ទៅហើយចាប់ដើមរស់ស៊ីពីខែ10ទៅទៀតគាត់ជានៅបន្តការរបស់រហូតដល់ខែ12ឬក៏រហូតដល់ខែ1ឆ្នាំខាងមុខនេះចំនួនរបស់គាត់ឡើងទឹកប្រាក់រហូតដល់3ឬក៏4000ដុល្លារអញ្ចឹងចាប់ពីពេលដែលឡើងគ្រប់ចំនួននេះហើយចំនួនរបស់វានេះណាបានគេចាប់ដើមគិតពីថ្ងៃហ្នឹងទៅហើយនឹងគិតពីថ្ងៃហ្នឹងទៅនៅថ្ងៃដែលលុយកាក់របស់គាត់អាចទិញមាសបាន85ក្រាមឬក៏ប្រាក់បាន595ក្រាមចាប់ពីថ្ងៃទៅអញ្ចឹងមិនមែនគិតពីថ្ងៃ8ទេអញ្ចឹងយើងទៅគិតថាពីថ្ងៃមួយទៅពីថ្ងៃមួយខែ2022ឧទាហរណ៍រហូតលុយកាក់វាចិត្តឡើងរហូតដល់ឆ្នាំក្រោយដល់ថ្ងៃហ្នឹងវិញលុយហ្នឹងវាអត់ចុះពីចំនួនដែលទៀបជាងនិសបទេអាហ្នឹងបានគិតសកាត់បានគិតសកាត់នេះគឺជាអ្វីដែលតកតទៅនឹងបញ្ហារូបភាពនៃការហូតសកាត់ដែលឧឡាម៉ាបានបកស្រាយជុំវិញបញ្ហាទម្រង់របៀបហើយដែលយើងត្រូវសម្គាល់ណាដើម្បីឲ្យកុំឲ្យការធ្វើរបស់យើងនេះគឺវាខុសពួកកាលណាយើងធ្វើទៅវាខុសគឺទីមួយគឺយើងអាចនៅជាពាក់បាបកម្មណាទីពីរគឺយើងមិនអាចគេថាជំរះសម្អាតលុយកាក់របស់យើងទៅតាមអ្វីដែលយើងបានរំលឹកគ្នាឲ្យថាការហូតសកាត់នេះគឺនាំឲ្យជំរះសម្អាតលុយកាក់របស់យើងហើយនឹងកំហុសខុសឆ្គងមួយចំនួនក្នុងពេលដែលយើងកំពុងតែធ្វើជំនួញយើងសូមទៅអល់ឡោះស្អល់ជាម្ចាស់ដើម្បីអល់ឡោះជាម្ចាស់ឲ្យជំនួញជួយដូររបស់អ្នកមូស្លីមបងប្អូនរបស់យើងដែលគាត់ចូលចិត្តគាត់ជំនាញខាងការធ្វើជំនួញជួយដូរសូមឲ្យរីកចម្រើនហើយសូមឲ្យអ្នកដែលទទួលបានបរិការនរ៉ាម៉ាត់ពីអល់ឡោះតាមរយៈការជួយនោះនេះគឺកុំភ្លេចការចេញសកាត់ដើម្បីបង្គ្រប់កាតព្វកិច្ចរបស់ខ្លួនហាហ្សាវ៉ាសលានាប៊ីយីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាប៊ីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ